យោងតាមការចុះផ្សាយរបស់ទស្សនាវដ្តី American Forbes កាលពីពេលថ្មីៗនេះបានឲ្យដឹងថាតារាចម្រៀងនិងអ្នកចម្រៀង Rihanna មានទ្រព្យសម្បត្តិសរុបចំនួន 1.7 ពាន់លានដុល្លារដែលធ្វើឲ្យនាងក្លាយជាសិល្បករនីមានបំផុតនៅលើពិភពលោកអ្នកចម្រៀង R&B រូបនេះទទួលបានភាពជោគជ័យយ៉ាងខ្លាំងក្នុងអាជីពសិល្បៈខណៈដែលនាងមានឈ្មោះបោះសម្លេងខ្លាំងអំឡុងឆ្នាំ2005ជាមួយលោក Jessie ក្នុងបទចម្រៀង We Found Love និង Umbrella ហើយក៏ខ្លាំងជាតារាចម្រៀងម្នាក់ដែលរកប្រាក់ចំណូលបានខ្ពស់ផងដែរយ៉ាងណាមិញតាមការបញ្ជាក់របស់ទស្សនាវដ្តីដដែលបានដឹងថាទ្រព្យសម្បត្តិរបស់នាងទាំងស្រុងមិនមែនបានមកពីវិស័យសិល្បៈទាំងអស់ទេទំហំទឹកប្រាក់ដែលនាងមាននៅពេលនេះបានមកពីមុខចំណូលរបស់នាងជាចម្បងនៃទំហំទឹកប្រាក់ 1.4 ពាន់លានដុល្លារបានមកពីគ្រឿងសម្អាង Fenty Beauty ដែលជាដៃគូជាមួយក្រុមហ៊ុនសម្លៀកបំពាក់បារាំង LVMH រួមទាំងក្រុមហ៊ុនផលិតខាត់ត្រណប់របស់ Rihanna ក៏បានរួមចំណែកដល់ទ្រព្យសម្បត្តិ 1.7 ពាន់លានដុល្លារនេះគូបញ្ចប់ផងដែរធ្វើបាតារាចម្រៀងវ័យ33ឆ្នាំខាងលើមិនបានចេញអាល់ប៊ុមតាំងពីឆ្នាំ2016ក្តីប៉ុន្តែនាងក៏នៅតែមានការគាំទ្រលើសពី100លាននាក់នៅលើបណ្ដាញសង្គម Instagram និង Twitter ហើយបច្ចុប្បន្នក៏កំពុងកាប់លុយពីមុខជំនួយរបស់ខ្លួនផងដែរ